ស្បែកជើងមួយចំហៀងជីវិតនៅម្នាក់ឯងមិនជាសុខប៉ុន្មានទេ តែក៏គ្រាន់បើជាងរស់នៅជាមួយគូដែលមិនត្រូវគ្នាដែរដូចយើងពាក់ស្បែកជើងមួយចំហៀងអីចឹងគឺវាមិនស្រួលទេ តែបើពាក់ជាមួយគូដែលខុសគ្នារឹតតែមិនស្រួលជាងនេះទៅទៀតស្នេហាយើង បានដើរមកដល់ផ្លូវតហើយទោះខំដើរទៅមុខក៏ដើរទៅលែងរួចដែរព្រោះស្បែកជើងមួយគូដែលយើងធ្លាប់ពាក់រួមគ្នា តែឥឡូវវាត្រូវចែកគ្នាពាក់ម្នាក់មួយចំហៀងដើរទៅតាមផ្លូវរៀងៗខ្លួនมันអាចដើររួមគ្នាបន្តទៅមុខបានឡើយព្រោះផ្លូវស្នេហ៍បានមកដល់ផ្លូវបំបែកហើយ ខំព្យាយាមដែរតែនៅតែមិនអាចរក្សាស្នេហ៍នេះឲ្យឋិតថេរបាន ចង់ដើរទៅមុខបន្ត តែផ្លូវដែលដើរទៅ គឺពោរពេញទៅដោយបញ្ហាទោះខំប្រឹងយ៉ាងណាក៏ជួបតែការឈឺចាប់នាវាស្នេហ៍យើង ដើរបញ្ច្រាស់ទិសគ្នាហើយព្រោះចង្វាក់បេះដូង យើងមិនដើរស្របគ្នាដូចមុនទៀតឡើយ ម្នាក់ទៅឆ្វេងម្នាក់ទៅស្ដាំ ម្នាក់ទៅនេះ ម្នាក់ទៅនោះ ជួបមុខគ្នាពេលណា គឺមានតែរឿងឆ្លោះគ្នាស្ទើរតែរាល់ថ្ងៃតែយើងនៅទ្រាំជាមួយគ្នាដល់ពេលណាទៀតបើស្នេហាយើងដើរបញ្ច្រាស់ទិសគ្នាហើយនោះទោះតស៊ូទៅមុខទៀតក៏នៅតែប៉ុណ្ណឹងបើយើងនៅជាមួយគ្នា តែមិនដែលត្រូវគ្នា នៅជាមួយគ្នាហើយ តែមិនមានសេចក្តីសុខតែយើងនៅទ្រាំរស់នៅជាមួយគ្នាទាំងឈឺចាប់ធ្វើអ្វីទៀតការចែកផ្លូវគ្នាដើរគឺជាជម្រើសដ៏ល្អសម្រាប់យើងនៅពេលនេះ ស្នេហាបែបនេះ គឺវាហត់នឿយណាស់ប៉ុណ្ណឹងបានហើយ យើងគួរតែសម្រាកសិនទៅទោះបីខំប្រឹងផ្សះផ្សាយ៉ាងណា ក៏នៅតែមិនអាចប្រសើរឡើងដដែលបើទៅមុខមិនរួចទេ យើងចែកស្បែកជើងគ្នាពាក់ម្នាក់មួយចំហៀងពាក់ទៅស្វែងរកគូដែលដូចគ្នារៀងៗខ្លួនចុះព្រោះស្បែកជើង យើងធ្លាប់ប្រើរួមគ្នា វាប្រែពណ៌ខុសគ្នាហើយ ទំហំក៏លែងដូចគ្នាដែរពាក់ដើរមិនស្រួលដូចពីមុនឡើយ បើយើងព្យាយាមញាត់ប្រកាសជារហែកដាច់មិនខាន មានតែការបំបែកគ្នាពាក់ម្នាក់ម្ខាង សុខចិត្តឈឺរយៈពេលខ្លីក៏ប្រសើរជាងឈឺចាប់អស់មួយជីវិតផងដែរព្រះអាទិត្យចាប់ផ្ដើមអស់ស្ដង់គត់រលត់ចោលភពផែនដីពន្លឺស្នេហ៍យើងក៏ចាប់ផ្ដើមអស់រស្មីលែងភ្លឺដូចមុនទោះបីនៅក្បែរគ្នា តែហាក់ដូចនៅឆ្ងាយពីគ្នា ព្រោះពន្លឺស្នេហ៍កាន់តែងងឹតទៅងងឹតទៅ មើលលែងចង់ឃើញហើយ តែណាហើយចុះ យើងសុខចិត្តទុកមុខរាប់គ្នានៅថ្ងៃក្រោយ ប្រសើរជាងយើងមើលមុខគ្នាមិនចំនៅថ្ងៃនេះ យើងសាកពាក់ស្បែកជើងម្នាក់មួយចំហៀងលោមើលក្រែងវាស្រួលជើងជាងនេះ ព្រោះរាល់ថ្ងៃ យើងពាក់រួមគ្នា គឺវាចង្អៀតណាស់មកខាងធំមកខាងទូចមកខាងស្ដើងមកខាងក្រាស់បើយើងនៅទ្រាំពាក់យូរយូរទៅ យើងប្រកាសជាដំបៅជើងមិនខាន អត្ថបទសំនៀងដួងចិត្តអានដោយច័ន្ទមេងហ